សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាំស្ដាប់នៅការអានប្រវត្តិព្រះអសិទ្ធិមហាសាវកភាគ3ជាបន្តកាលព្រះថេរៈបានសម្ដែងពញ្ញុលធរដល់ពួកនាងភិក្ខុនីទាំងនោះដោយអវាទដោយបានសម្ដែងរួចមកហើយទាំងអស់លោកទើបប្រាប់ភិក្ខុនីទាំងនោះថាពួកនាងចូលត្រឡប់ទៅវិញចុះព្រោះដល់កាលដ៏សំគួរហើយភិក្ខុនីទាំងនោះបានសម្ដែងអាការៈកោតសរសើរត្រេកអរចំពោះអវាទដែលព្រះនន្ទកតថេរបានសម្ដែងរួចហើយក៏ថ្វាយបង្គំលារួចក៏ចូលទៅគាល់ព្រះសម្ពុទ្ធជាម្ចាស់ថ្វាយបង្គំរួចហើយទើបឈរក្នុងទីដ៏សំគួរដោយសេចក្តីគោរពកោតក្រែងកាលបានស្ដាប់នៅព្រះតម្រាស់ថានាងទាំងឡាយចូលទៅចុះដល់កាលដ៏សំគួរហើយភិក្ខុនីទាំងអស់ក៏ថ្វាយបង្គំលាព្រះភគវាត្រឡប់ទៅវិញក្រោយភិក្ខុនីទាំងនោះត្រឡប់ទៅវិញមិនយូរប៉ុន្មានព្រះលោកនាថជាម្ចាស់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាការងឿងឆ្ងល់ឬការសង្ស័យរបស់ពុទ្ធជនរមែងមិនមាននៅក្នុងថ្ងៃឧបោសថទី14ពាក្យថារនោចឬថ្នោតប៉ុន្តែព្រះច័ន្ទក៏នៅតែរនោចយ៉ាងណាមនាលភិក្ខុនៃទាំងឡាយសូម្បីនឹងមានសេចក្តីត្រេកអរចំពោះការសម្ដែងធម៌របស់ព្រះនន្ទកៈក៏ពិតមែនប៉ុន្តែនៅមិនទាន់ពេញចិត្តតាមសេចក្តីប្រាថ្នាគឺនៅមិនទាន់បានសម្រេចអរហត្តផលដូច្នោះកាលបើព្រះអង្គត្រាស់ដូច្នេះហើយទើបត្រាស់ប្រាប់ព្រះនន្ទកៈថាមនាលនន្ទកៈព្រឹកស្អែកនេះអ្នកចូលសម្ដែងធម៌ដល់ភិក្ខុនៃទាំងនោះដោយធម្មវាទនោះទៀតព្រះនន្ទកៈថេរក្រាបទូលទទួលព្រះពុទ្ធដីកាថាព្រះករុណាព្រះអង្គនោះព្រឹកស្អែកឡើងទើបលោកទៅសម្ដែងធម៌ដល់ភិក្ខុនៃទាំងនោះដោយសម្ដែងរួចមកហើយកាលពីម្សិលមិញលើកយកមកសម្ដែងម្ដងទៀតតាមព្រះពុទ្ធបំណងភិក្ខុនៃទាំងនោះបានស្ដាប់ធម្មកថារបស់ព្រះនន្ទកៈដែលសម្ដែងម្ដងទៀតក៏បានសម្រេចនៅអរហត្តផលជាព្រះអរហន្តីខេណាស្រប់គ្រប់អង្គហើយបានចូលទៅគាល់ព្រះបរមសាស្តាការបើភិក្ខុនៃទាំងនោះចេញអំពីកន្លែងស្ដាប់ធម៌មិនយូរប៉ុន្មានក៏ព្រះមានព្រះភិក្ខុជាម្ចាស់ព្រះអង្គទ្រង់ត្រាស់ជាមួយនឹងភិក្ខុទាំងឡាយថាការងឿងឆ្ងល់ឬការសង្ស័យរបស់មនុស្សភាគច្រើនរមែងមិនមានក្នុងថ្ងៃ15រោចថាព្រះច័ន្ទរះខាងរនោចឬរះខាងឆ្នោតក៏ដោយប៉ុន្តែព្រះច័ន្ទរះពេញវងយ៉ាងណាភិក្ខុនៃទាំងនោះក៏មានការកោតសរសើរត្រេកអរចំពោះភាសិតរបស់ព្រះនន្ទកៈដូច្នោះដែរប្រសិនបើសារពុទ្ធតម្រាស់ដែលត្រាស់សរសើរព្រះនន្ទកៈទេក្នុងថ្ងៃដែលព្រះភិក្ខុនៃទាំងនោះបានសម្រេចព្រះអរហត្តផលព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់ជ្រាបថាភិក្ខុនៃនោះបានសម្រេចជាព្រះអរហន្តីហើយព្រោះបានស្ដាប់ព្រះធម៌ទេសនារបស់ព្រះនន្ទកៈទេទើបត្រាស់ថាព្រះធម៌ទេសនារបស់ព្រះនន្ទកៈកាលពីម្សិលមិញនោះមានដូចគ្នានឹងព្រះចន្ទរះក្នុងថ្ងៃ14កើតចំណែកព្រះធម៌ក្នុងថ្ងៃនេះដូចជាព្រះចន្ទរះក្នុងថ្ងៃ15កើត
ហើយព្រះអង្គអាស្រ័យគុណសម្បត្តិនេះឲ្យជាតាមហេតុទើបទ្រង់តែងតាំងព្រះនន្ទកត្ថេរទុកក្នុងតំណែងជាអេតតគៈមួយអង្គដែរដោយមានសេចក្តីក្នុងព្រះបាលីគម្ពីរអង្គុត្តរនិកាយឯកនិបាតមានសេចក្តីថាមនាលភិក្ខុទាំងឡាយនន្ទកៈប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់ព្រះតថាគតផ្នែកខាងឲ្យអវាទដល់ពួកភិក្ខុនៃគុណសម្បត្តិដ៏ខ្ពង់ខ្ពស់ដែលព្រះនន្ទកៈទេបានទទួលនោះកើតអំពីការសាងនៅសេចក្តីល្អគ្រប់យ៉ាងក្នុងជាតិបច្ចុប្បន្ននេះដោយពូមកហើយក៏នៅមានសេចក្តីល្អរបស់លោកទៀតក្នុងអតីតជាតិមួយផ្នែកទៀតផងដែរដោយមានរឿងដំណើរទុកក្នុងគម្ពីរអថកថាមនោរដ្ឋបុរណីពោលដោយការកសាងបុណ្យកុសលពពកចរិយារបស់ព្រះនន្ទកថេរដោយមានសេចក្តីថាក្នុងពុទ្ធសម័យនៃព្រះសម្មាសម្ពុទ្ធបទុមត្តរៈលោកបានកើតជាកុលបុត្រនៅក្នុងត្រកូលអ្នកមានធនធានម្នាក់ក្នុងគម្ពីរខ្លះថាកើតក្នុងត្រកូលសេដ្ឋីក្នុងក្រុងហង្សវតីថ្ងៃមួយលោកបានទៅស្ដាប់ព្រះធម៌ទេសនារបស់ព្រះសម្ពុទ្ធបទុមត្តរៈកុលបុត្រនោះបានឃើញព្រះបទុមត្តរៈជាម្ចាស់ទ្រង់ប្រកាសតែងតាំងភិក្ខុមួយរូបទុកក្នុងតំណែងដ៏ប្រសើរជាងភិក្ខុទាំងឡាយផ្នែកខាងឲ្យអវាទដល់ពួកភិក្ខុនៃក៏កើតមានសេចក្តីពេញចិត្តក្នុងតំណែងនោះទើបធ្វើអធិការកុសលមានកូពីមួយថាបានថ្វាយសម្ពុតតម្លៃ100,000ចំពោះព្រះបទុមត្តរៈហើយប្រាថ្នាតម្លៃនោះនឹងបានបូជាដើមពោដែលព្រះអង្គត្រាស់ដឹងដោយប្រទីបទៀតផងទាំងធ្វើកុសលវត្តរហូតអស់ជីវិតពេលដែលកុលបុត្រនោះអស់ជីវិតទៅហើយក៏បានទៅកើតក្នុងស្ថានសួគ៌កាលបើចិត្តិចាក់ស្ថានសួគ៌មកវិញក៏បានមកកើតជាមនុស្សវិលកើតវិលស្លាប់ដូច្នេះអស់កាលដ៏យូរប្រមាណ100,000កាប់ទើបបានមកកើតជានន្ទកៈនៅក្នុងត្រកូលអ្នកមានធនធានក្នុងក្រុងសាវត្ថីដែលជាជាតិចុងក្រោយបំផុតរបស់លោកចំណែកអថកថាបរមត្ថទីបនីដែលអធិប្បាយសេចក្តីបាលីគម្ពីរខុទ្ទកនិកាយនន្ទកៈថេរគាថាបានពោលដល់ការកសាងបញ្ញកុសលដែលអត្តាជាបារមីរបស់ព្រះនន្ទកថេរថាព្រះនន្ទកថេរនេះធ្លាប់ធ្វើអធិការកុសលទុកក្នុងសំណាក់នៃព្រះពុទ្ធជាម្ចាស់ទាំងឡាយក្នុងកាលមុនតរៀងមកជាតិមួយលោកបានកើតជានាយព្រាននៅបច្ចុប្បន្នប្រទេសដែលស្របគ្នានឹងពុទ្ធកាលរបស់ព្រះសិខីសម្ពុទ្ធជាម្ចាស់នៅថ្ងៃមួយគណៈដែលគេត្រាច់ទៅក្នុងពនាលីជាព្រៃឬជួព្រៃបានទៅជួបទីចំក្រំនៃព្រះសម្ពុទ្ធសិខីក៏កើតមានសេចក្តីជ្រះថ្លាទើបទៅស្វែងរកនៃខ្សែមករយរាយពីពេញក្នុងទីចំក្រំនោះលោកគេស្រាប់ទៅបានត្រាច់រង្គាត់ទៅក្នុងមនុស្សនិងទេវតាដោយពញ្ញកម្មនោះលោកមកដល់កាលនៃព្រះពុទ្ធជាម្ចាស់នៃយើងលោកបានមកកើតក្នុងត្រកូលកហបតីនៅក្នុងក្រុងចម្ប៉ាមានឈ្មោះថានន្ទកៈមានបងប្រុសម្នាក់ឈ្មោះភិរតៈដើមហេតុដែលបងប្អូនទាំងពីរនោះចេញបួសព្រោះជ្រាបដំណឹងថាព្រះសម្ណៈកោលិវិសទ្ធិបួសជាភិក្ខុរួចហើយទើបប្រកាសគ្នាថាសម្ណៈកោលិវិសៈ
ជាអ្នកមានសុខុមាលជាតិនៅតែអាចបួសបានឬអ្វីយើងបួសមិនបានរក្សាគ្នាដូច្នេះហើយក៏នាំគ្នាចេញបួសព្រះភិរតៈជាបងប្រុសបានសម្រេចជាព្រះអរហន្តព្រមដោយអភិញ្ញា6មុនទើបព្រានប្រដៅព្រះនន្ទកថេឲ្យបានសម្រេចជាព្រះអរហន្តក្នុងកាលជាខាងក្រោយកាលបើព្រះនន្ទកថេពោលអះអាងធៀបជាព្រះអរហន្តរបស់ខ្លួនទើបលោកពោលគាថាពីរគាថាតាមដែលមានសេចក្តីប្រកាសនៅក្នុងគម្ពីរខុទ្ទកនិកាយថេរគាថាមានសេចក្តីថាសេះអាចិន័យដ៏ចម្រើនព្រាត់ភ្លៀងហើយរមែងឈរសុខឡើងវិញទោះបីបាននៅសេចក្តីតក់ស្លុតក៏ជាសត្វមានចិត្តមិនរុញរារមែងនាំនៅធុរៈទៅបានយ៉ាងណាមិញអ្នកទាំងឡាយសូមជ្រាបនៅខ្ញុំថាជាអាចិន័យបរិបូរដោយទេសនាជាសាវករបស់ព្រះសង្ឃពុទ្ធជាបុត្រជាអរោរបស់ព្រះពុទ្ធក៏យ៉ាងនោះដែរសេចក្តីក្នុងគម្ពីរដែលពោលរួចមកហើយនេះមានរឿងផ្សេងគ្នាដែលទាក់ទងនឹងត្រកូលនិងក្រុងដែលកើតព្រមទាំងដើមហេតុនៃការចេញបុផងដែរដូចមានរឿងពោលនៅក្នុងគម្ពីរខុទ្ទកនិកាយអបទានដូចនេះថាកាលព្រះនន្ទកថេជាព្រះអរហន្តហើយលោកបានប្រកាសពុគ្គចរិយាបារមីរបស់លោកទុកថាខ្ញុំព្រះករុណាម្ចាស់ឈ្មោះនន្ទកៈធ្លាប់បានកើតជានាយព្រានក្នុងកាលមុនកាលបដាត្រាច់ទៅស្វែងរកមរឹកនៅក្នុងព្រៃបានទៅជួបព្រះអនុរុទ្ធសម្ពុទ្ធជាម្ចាស់ព្រះអង្គស្ដេចចូលទៅប្រថាប់នៅក្នុងព្រៃដើម្បីទ្រង់ត្រូវការវិវេកខ្ញុំម្ចាស់បានរៀបចំការតាំងមូលដ្ឋាន4មូលដ្ឋានធ្វើបារម្ភប្រកដោយតាឈូថ្វាយដល់ព្រះអនុរុទ្ធសម្ពុទ្ធជាម្ចាស់លោកធ្វើបារម្ភរួចហើយក៏បោះចោលធ្នូក្នុងទីនោះហើយក៏បព្វជិយជាភិក្ខុក្នុងព្រះពុទ្ធសាសនាក្រោយពីបានបព្វជិយរួចហើយមិនយូរប៉ុន្មានក៏មានរោគគៀបកាត់ឡើងដល់ខ្ញុំម្ចាស់ប៉ុន្តែរលឹកចាំនៅបុណ្យកុសលដែលខ្លួនបានធ្វើហើយនោះដរាដល់ឆ្ងាយស្លាប់ទើបបានទៅកើតនៅក្នុងស្ថានដ៏សក្ដិទេវលោកនឹងពេលដែលខ្ញុំម្ចាស់កើតនៅក្នុងស្ថានដ៏សក្ដិទេវលោកនោះមានរត់ទឹកទឹមដោយសេះ1000ជាពាហនៈរបស់ខ្ញុំពេលណាដែលខ្ញុំត្រូវការទៅទីណាក៏ឡើងជារត់នោះទៅតាមសេចក្តីប្រាថ្នារបស់ខ្ញុំក៏មានមណ្ឌបលាតសន្ធឹងបាំងដល់ខ្ញុំរហូតដល់100យោជន៍សូម្បីពេលដេកក៏ដេកនៅលើកន្លែងដែលសម្រេចដឹកការមានទាំងកាឈូកធំធ្លាក់ចុះមកបូជាខ្ញុំផងដែរអកាលជានិច្ចចំណែកក្នុងបច្ចុប្បន្នជាតិនេះខ្ញុំម្ចាស់មិនធ្លាប់ត្រូវកម្ដៅថ្ងៃក្តៅដូចភ្លើងឡើយមូលហេតុនេះមានតែអំណាចអានិសង្ឃដែលខ្ញុំម្ចាស់បានធ្វើបារម្ភថ្វាយដល់ព្រះអនុរុទ្ធសម្ពុទ្ធជាម្ចាស់និងមិនមែនមានផលល្អប្រកបត្រឹមតែប៉ុណ្ណោះទេទាំងអាចបិទទ្វារទុគតិអបាយភូមិបានផងដែរការក្តៅក្រហាយរមែងមិនមានដល់ខ្ញុំម្ចាស់ពេលដែលនៅក្នុងទីណាក៏ដោយខ្ញុំម្ចាស់អតិថានសមុទ្រឲ្យជាផែនដីក៏បានអតិថានផ្ទៃមេឃឲ្យជាផ្លូវដើរទៅមកក៏បានខ្ញុំម្ចាស់
មានទើបចក្ខុដឹងនៅពុពេនិវាសានុសតិទីនៅចិត្តមុនបានដ៏ល្អទាំងបានជាពុទ្ធបុត្រអ្នកទទួលធម្មមរតកជាអ្នកត្រួតត្រងធម៌ព្រមទាំងបានបដិបត្តិព្រះពុទ្ធជាម្ចាស់ដែលព្រះអង្គទ្រង់ជាលោកនិយុត្តទៀតផងព្រះពុទ្ធជាម្ចាស់ទ្រង់សម្ដែងធម៌ដ៏គំភីរភាពគឺភាពដ៏ជ្រាលជ្រៅឲ្យខ្ញុំម្ចាស់ស្ដាប់រហូតដល់ខ្ញុំបានសម្រេចធម៌ដែលធ្វើឲ្យអស់អសវៈកិលេសខ្ញុំម្ចាស់មិនមានការកើតតទៅទៀតបានទំលាយចិត្តកំណាចេញអស់ហើយដោយការផ្ដាច់ផ្ដិលគ្រឿងចងឲ្យដាច់អស់ដោយដំរីដែលរើខ្លួនចាក់ពួកបានហើយការដែលខ្ញុំម្ចាស់ចូលមកក្នុងព្រះសាសនានេះជាវត្ថុដ៏ប្រសើរត្រៃលែងពីព្រោះខ្ញុំម្ចាស់បានសម្រេចវិជ្ជា3បានធ្វើឲ្យជាច្បាស់នៅបដិសម្ភទា4វិមោក8និងអភិញ្ញា6ហើយតាមព្រះនន្តកថេលោកត្រួតត្រងអាយុសង្ខារមកដល់កាលសង្គោះហើយក៏រលត់ខណ្ឌបរិនិព្វានទៅហងជីវៈប្រវត្តិរបស់ព្រះនន្តកថេចប់សូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនាជីវៈប្រវត្តិរបស់ព្រះនន្តទេដែលជាឯតតគៈផ្នែកខាងអ្នករក្សាទ្វារក្នុងឥន្ទ្រីទាំងឡាយព្រះនន្តទេជាមហាថេរៈលោកត្រួតត្រងគុណធម៌ពិសេសផ្នែកខាងសង្រួមឥន្ទ្រី6ជាអ្នកទទួលនៅដំណែងដ៏ខ្ពង់ខ្ពស់នៅក្នុងចំណោមអសិតិមហាសាវកមួយរូបផងដែរប៉ុន្តែការចេញបព្វជិយជាឧបសម្បទារបស់លោកផ្លាយពីព្រះអរហន្តសាវកអង្គដទៃព្រោះអាស្រ័យការគោរពនិងកោតក្រែងចំពោះព្រះពុទ្ធជាម្ចាស់ទើបបួសប៉ុន្តែការបួសនេះមិនមែនពេញចិត្តទេគឺបួសដោយការបង្ខំចិត្តតែប៉ុណ្ណោះជីវៈប្រវត្តិរបស់លោកមានសម្ដែងប្រកាសនៅក្នុងគម្ពីរអដ្ឋកថាមโนរដ្ឋបុរណីមានសេចក្តីថាព្រះនន្តទេកើតក្នុងត្រកូលសក្យៈក្នុងរាជវង្សគុតដំវងជាព្រះរាជអរោរបស់ព្រះបាទសុទ្ធោទនៈមហារាជជាមួយនឹងព្រះនាងមហាបជាបតិគោតមីទ្រង់គ្រប់គ្រងរាជសម្បត្តិនៅក្នុងនគរកបិលពស្តុប្រសិនបើរាប់តាមលំដាប់នៃព្រះញាតវងជាមួយនឹងព្រះភកវីលោកក៏ជាព្រះអនុជរបស់ព្រះសព្ពុទ្ធផងដែររួមព្រះបិតាជាមួយគ្នាប៉ុន្តែព្រះមេតាផ្សេងគ្នាកាលលោកកើតមកមានឈ្មោះថានន្ទៈនោះមានរឿងដំណាលថាពេលលោកនៅក្នុងព្រះគររបស់ព្រះមេតាធ្វើឲ្យព្រះញាតវងទាំងឡាយមានសេចក្តីត្រេកអររីករាយក្រោយពីលោកប្រសូតហើយក្នុងថ្ងៃដែលនឹងកំណត់ព្រះនាមឲ្យព្រះរាជកុមារនោះក៏ធ្វើឲ្យពពួកញាតិវងកើតសេចក្តីត្រេកអររីករាយបាមកជាម្ដងទៀតសមណព្រាហ្មណាចារ្យនិងហោរាព្រឹទ្ធមារទាំងឡាយទើបកាន់យកនិមិត្តទាំងនោះថ្វាយព្រះនាមឲ្យថានន្ទរាជកុមារសម្ដៅរាជកុមារដែលធ្វើឲ្យពពួកញាតិវងកើតសេចក្តីត្រេកអររីករាយមូលហេតុដែលនន្ទរាជកុមារចេញបព្វជិយឧបសម្បទាក្នុងព្រះពុទ្ធសាសនានោះមានរឿងដំណាលក្នុងអត្ថកថាគម្ពីរធម្មបទនៃយមកវៈក្នុងរឿងព្រះនន្ទទេថាកាលព្រះបរមសាស្តាទ្រង់ត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធហើយស
ដាច់ចរិតទៅដើម្បីសម្ដែងធម៌ប្រពុទ្ធវេដីស័កបុគ្គលដែលប្រពុទ្ធជាម្ចាស់គួរណែនាំព្រានប្រដៅបានទៅដល់លំដាប់ដរាបដល់ក្រុងរាជគ្រឹះព្រះបាទសុទ្ធោទនៈមហារាជប្រពុទ្ធបិតាប្រើកលតិយិអាមាត្យដែលជាអាមាត្យចុងក្រោយក្នុងការទៅអរតនីព្រះមហាមនីឲ្យព្រះអង្គស្ដេចយាងមកតាមក្រុងកបិលពស្ត្រព្រះលោកនាថព្រមដល់ភិក្ខុសង្ឃ20000រូបជាយសបរិវារស្ដេចចេញចាក់ក្រុងរាជគ្រឹះទ្រង់ចារឹកមកតាមផ្លូវមួយថ្ងៃមួយថ្ងៃមួយយប់ទ្រង់ប្រាប់ពេលព្រះពុទ្ធដំណើរអស់60ថ្ងៃទើបស្ដេចដល់ក្រុងកបិលពស្ត្រហើយធ្វើឲ្យឃ្លៀងបោខារពស្ត្រគឺឃ្លៀងដូចទឹកដែលធ្លាក់ចុះក្នុងស្លឹកឈូកនិងមានពណ៌ដូចជើងព្រានឃ្លៀងបែបនេះនរណានរណាប្រាថ្នាឲ្យទៅទឹកទើបទៅទឹកប្រសិនបើមិនប្រាថ្នាឲ្យទៅទឹកក៏មិនទៅទឹកឡើយហើយទ្រង់សម្ដែងមហាវេសន្តរៈជាដកប្រោសដល់ពពួកញាតិនោះព្រឹកឡើងព្រះជិនស្រីស្ដេចចូលទៅបណ្ឌបាតតាមលំដាប់ផ្ទះគ្រានោះព្រះបាទសុទ្ធោទនៈឃើញក៏ទៅអរិទ្ធនីព្រះសម្ពុទ្ធឲ្យមកទទួលចង្ហាន់នៅក្នុងរាជនិវេសព្រមដល់ភិក្ខុសង្ឃរួចហើយទ្រង់សម្ដែងធម៌ប្រោសព្រះបាទសុទ្ធោទនៈមហារាជឲ្យបានសម្រេចសត្វតាបតិផលហើយក៏អរិទ្ធនីព្រះភិក្ខុវាព្រមដល់ភិក្ខុសង្ឃទទួលចង្ហាន់នៅក្នុងថ្ងៃទី2ទៀតស្ដេចទៅទទួលភត្តាហារនៅក្នុងរាជវាំងទ្រង់ធ្វើភត្តកិច្ចរួចហើយទ្រង់សម្ដែងធម៌ទេសនាប្រោសព្រះនាងមហាបជាបតិគោតមីឲ្យបានសម្រេចសត្វតាបតិផលនិងព្រះពុទ្ធបិតាឲ្យបានសម្រេចសក្កទាគានិផលដល់ថ្ងៃទី3ព្រះវិចិត្រមារទ្រង់សម្ដែងធម្មបាលជាដកប្រោសព្រះពុទ្ធបិតាឲ្យបានសម្រេចអនាគាមិផលនិងទ្រង់សម្ដែងកណរិយជាដកប្រោសដល់ព្រះនាងពំពាយសោធរាឲ្យបានសម្រេចសត្វតាបតិផលផងដែរលុះដល់ព្រឹកថ្ងៃទី4ព្រះបរមសាស្តាស្ដេចទៅកាន់ប្រាសាទថ្មីជាថ្ងៃដែលព្រះនន្ទរាជកុមារអភិសេកជាមួយនឹងនាងជនបទកល្យាណីតាមអធិកថាគម្ពីរខុទ្ទកនិកាយថេរគាថាពោលថាគឺនាងរូបនន្ទាកាលព្រះអង្គទ្រង់ទទួលភ័ត្ររួចសាច់ហើយទើបប្រទានបាតឲ្យដល់នន្ទរាជកុមារក៏បានត្រាស់ប្រសិទ្ធិពរសិរីសួស្តីមង្គលរួចហើយស្ដេចក្រោកចាក់ទីប្រថាប់ត្រឡប់ទៅកាន់វត្តវិញប៉ុន្តែទ្រង់មិនទទួលបានពីនន្ទរាជកុមារឡើយចំណែកនន្ទរាជកុមារមិនអាចក្រាបទូលថាសូមព្រះអង្គទ្រង់ទទួលបានអំពីខ្ញុំព្រះអង្គវិញចុះព្រោះមានការគោរពចំពោះព្រះសាស្តាបានគិតថាព្រះអង្គប្រកាសជាទទួលយកបានអំពីយើងត្រង់ក្បាលចិត្តដើមមិនខានទៅដល់ក្បាលចិត្តដើមហើយព្រះសម្ពុទ្ធក៏មិនបានទទួលក៏គិតតទៅទៀតថាក៏គង់នឹងទ្រង់ទទួលនៅត្រង់មុខព្រះរាជវាំងប៉ុន្តែក៏ទ្រង់មិនទទួលទៀតនន្ទរាជកុមារគិតនឹងត្រឡប់វិញគ្រប់គ្រប់ខណៈប៉ុន្តែត្រូវបង្ខំចិត្តទៅមិនអាចក្រាបទូលឲ្យព្រះបរមសាស្តាទ្រង់ទទួលបាត់បានព្រោះការគោរពបានត្រឹមតែគិតស្មានថានឹងទ្រង់ទទួលទីនេះនឹងទ្រង់ទទួលទីនោះប៉ុណ្ណោះ
ក្នុងខណៈនោះពួកស្រីដតីក្រឡេកឃើញនន្ទរីកុមារកាន់បាតតាមព្រះមហាវីរៈទៅទើបប្រាប់ដល់នាងជនបទកល្យាណីថាបបិទ្ធប្រមាម្ចាស់ព្រះមានប្រធាទ្រង់នាំនន្ទរីកុមារទៅហើយទ្រង់គង់នឹងប្រត់ប្រាសចាក់ព្រះមាយម្ចាស់មិនខានឡើយចំណែកនាងជនបទកល្យាណីបានស្ដាប់ហើយប្រញាប់ក្រោបទៅទូលផ្ដាំថាបបិទ្ធព្រះអយ្យបុត្រជាម្ចាស់សូមព្រះអយ្យបុត្រស្ដេចប្រញាប់ត្រឡប់មកវិញណាព្រះអយ្យបុត្រកាលបាននន្ទរីកុមារបានស្ដាប់សំឡេងស្រែកផ្ដាំរបស់នាងជនបទកល្យាណីហើយក៏ងាកមុខឡើងសម្លឹងមើលដល់ការសម្ដែងមโนសញ្ចេតនាក្រឡាញ់ប៉ុន្តែมันអាចសម្ដែងអាការៈយ៉ាងណានេះមួយចេញមកក្នុងឋានៈនោះបានព្រោះគោរពដល់ព្រះសាស្តាសំបីអត់ទ្រាំអាការៈតាមផ្លូវកាយបានតែมันអាចអត់ទ្រាំតាមផ្លូវចិត្តបានចិត្តតែងនឹកដល់សំឡេងដែលស្រែកផ្ដាំជារឿយៗរបស់នាងជនបទកល្យាណីរហូតដល់វិហារជាទីប្រថាប់របស់ព្រះអង្គកាលព្រះសាស្តាស្ដេចយាងដល់វិហារហើយទើបតាសួរនន្ទរីកុមារថានន់អ្នកបួសឬទេនន្ទរីកុមារសំបីមានចិត្តមិនស្មោះនឹងបួសបន្តិចបន្តួចសោះប៉ុន្តែមិនហ៊ាននឹងទូលជំទាស់បានព្រោះមានការគោរពចំពោះព្រះអង្គទើបត្រាប់ទូលដោយអាការៈមិនពេញចិត្តថាខ្ញុំព្រះអង្គនឹងបួសព្រះសក្យមុនីឲ្យនន្ទរីកុមារបួសមួយរំពេចក្នុងពេលនោះឯងជីវៈប្រវត្តិរបស់លោកបានពោលទុកក្នុងអត្ថកថាគម្ពីរធម្មបទហើយនៅមានរឿងប្រកបក្នុងព្រះបាលីនន្ទសូត្រគម្ពីរខុទ្ទកនិកាយពទានដូចមានសេចក្តីថាចាប់តាំងពីព្រះនន្ទបានបួសហើយមិនមានការបដិបត្តិសមណធម៌ឡើយព្រោះបាននឹកឃើញតែពាក្យស្រែកផ្ដាំរបស់នាងជនបទកល្យាណីជារឿយៗមិនស្រាក់ស្បោយតរតែស្អោះហាក់ដូចថានាងជនបទកល្យាណីនោះមកឈរនៅចិត្តជានិច្ចការនឹកដល់នាងជនបទកល្យាណីនោះជាដើមហេតុឲ្យកើតការត្រេកត្រអាលក្នុងកាមចង់សឹកក្រំគ្រាដួលចិត្តតែទុកយ៉ាងក្រៃលែងចិត្តក៏មិនបង្អោនទៅក្នុងការប្រព្រឹត្តព្រហ្មចរិយាធម៌ឡើយប៉ុន្តែពេលដែលព្រះនន្ទនិមន្តឆ្លងមកម្ដងព្រៃឈើឬជិតដងគុតឈើផ្សេងៗក្បែរវិហារនោះមើលទៅហាក់បីដូចជាព្រះសម្ពុទ្ធប្រថាប់ឈរនៅចំពោះមុខហើយលោកក៏វិលត្រឡប់ទៅគាត់វិញដោយចិត្តថយត្រឡប់ក្រោយដូចគ្នានឹងស្លាប់មន់ត្រូវភ្លើងឆេះហើយរួញចូលដូចឆ្នោចិត្តរបស់លោកមិនគិតឈានទៅមុខដើម្បីប្រកបសមណកិច្ចឡើយព្រះមហាមនីទ្រង់ជ្រាបដល់ចិត្តរបស់ព្រះនន្ទហើយទ្រង់ត្រិះរិះថានន្ទកំពុងមានចិត្តមួម៉ៅណាស់មិនអាចរងាប់ភាពក្រវល់ក្រវាយក្នុងចិត្តខ្លួនឯងបានទើបទ្រង់ត្រិះរិះដូច្នេះហើយត្រាប់ថាមនីលនន្ទអ្នកចូលមកយើងនឹងទៅស្ថានទួជាមួយគ្នាព្រះនន្ទក្រាបទូលតបថាបបិទ្ធព្រះមានព្រះធាខ្ញុំព្រះអង្គមិនអាចនឹងទៅកាន់ស្ថានសួគ៌បានទេព្រោះស្ថានសួគ៌អាចទៅបាននោះលុះត្រាតែមានឫទ្ធិប៉ុន្តែខ្ញុំព្រះអង្គមិនមានឫទ្ធិទៅម្ដេចនឹងបានព្រះសម្ពុទ្ធត្រាស់បង្ហាញផ្លូវដែលនឹងអាចទៅកាន់ស្ថានសួគ៌ថាមនីលនន្ទអ្នកចូលនឹកតែក្នុងចិត្តត្រឹមតែថានឹងទៅកាន់ស្ថានសួគ៌ប៉ុណ្ណឹងទៅអ្នកក៏នឹងទៅបានហើយត
្រាស់ដូច្នេះហើយទើបព្រះអង្គនាំព្រះនន្ទឡើងទៅកាន់ស្ថានសួគ៌ជាន់តាវតឹងដោយពុទ្ធានុភាពនៅទ្រង់នាំព្រះនន្ទទៅមើលព្រះនាងទេពអសរដ៏ស្អាតល្អក្រៃលែងចំនួន500នាក់ដែលជាបរិវាររបស់ព្រះឥន្ទតាមព្រះលោកនាថទ្រង់ជល់ថាព្រះនន្ទស្រឡាញ់ពេញចិត្តចំពោះស្រីទេពអសរទាំងនោះហើយទើបត្រាស់សួរថាណែនន្ទនាងទេពអសរទាំងនោះជាមួយនឹងនាងជនបទកល្យាណីនោះអ្នកណាស្អាតជាងព្រះនន្ទក្រាបទូលថាការបាននាំយកមកប្រៀបធៀបគ្នាហើយនាងជនបទកល្យាណីក៏ដូចគ្នានឹងនាងពាណោស្វាដែលមានស្លឹកប្រជាកំបុតច្រមុះកញ្ឆែតព្រះអង្គមនាលនន្ទអ្នកតាំងចិត្តបំពេញសមណធម៌ទៅរមែងបាននាងទេពអសរទាំងនោះដោយមិនលំបាកព្រះសកវីត្រាស់ប្រាប់ដល់ហេតុដែលនឹងឲ្យបាននាងទេពអសរទាំងនោះហើយដោយមានព្រះពុទ្ធបំណងដើម្បីឲ្យព្រះនន្ទបំភ្លេចសេចក្តីប្រឡាញ់ដល់នាងជលបតកល្យាណីចៅបបពើព្រះមានព្រះភិក្ខុជាម្ចាស់ប្រសិនបើថាព្រះអង្គធានារ៉ាប់រងឲ្យខ្ញុំម្ចាស់បាននាងទេពអសរទាំងនោះខ្ញុំព្រះអង្គនឹងតាមចិត្តបំពេញសមណធម៌ព្រះអង្គក៏ធានាជួលព្រមមនាលនន្ទអ្នកជួលបំពេញសមណធម៌ចុះតថាគតនឹងរ៉ាប់រងនឹងជួយឲ្យអ្នកបាននាងទេពអសរទាំងនោះកាលបើព្រះជាស្រីត្រាស់រ៉ាប់រងជាមួយនឹងព្រះនន្ទដូច្នោះហើយក៏ទ្រង់នាំព្រះនន្ទដើរមើលស្ថានសួគ៌តាមការដ៏សំគួរហើយទើបស្ដេចនាំត្រឡប់មកកាន់វត្តជេតពនមហាវិហារនាក្រុងសាវត្ថីវិញចាប់ផ្ដើមតាំងតែអំពីព្រះនន្ទបានទៅឃើញព្រះនាងទេពអសរមកព្រះនន្ទក៏តាំងចិត្តបំពេញសមណធម៌ទាំងថ្ងៃទាំងយប់ព្រោះចង់បានស្រីទេពអសរទាំងនោះនេះជាវិធីមួយដែលជាគ្រឿងបញ្ឆោតចិត្តរបស់ព្រះនន្ទឲ្យតាំងមាំក្នុងសមណធម៌ព្រះភគវីទើបប្រាប់រឿងនេះដល់ភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយព្រះនន្ទធ្វើសមណធម៌ព្រោះដើម្បីចង់បាននាងទេពអសរដែលតថាគតជាអ្នកធានារ៉ាប់រងភិក្ខុទាំងឡាយក៏នាំគ្នាទៅពោលបោះពាក្យបោះសម្ដីឡើងក្នុងសំណាក់ព្រះនន្ទថាឬដំណឹងថាព្រះនន្ទជាកូនឈ្នួលជាអ្នកដែលព្រះមានព្រះភិក្ខុជាម្ចាស់ទ្រង់នោះមកដែលហេតុថាព្រះនន្ទប្រព្រឹត្តព្រហ្មចរិយាធម៌ព្រោះចង់បាននាងទេពអសរពិតមែនឬទាំងឮដំណឹងថាព្រះសម្ពុទ្ធទ្រង់ជាអ្នកទទួលរ៉ាប់រងថានឹងឲ្យព្រះនន្ទបាននាងទេពអសរទាំង500នាក់ដែលមានជើងសម្បុរក្រហមប្រហែលគ្នានឹងជើងនៃសត្វព្រាបព្រះនន្ទបានស្ដាប់ពាក្យសម្ដីរបស់ភិក្ខុទាំងនោះដែលនាំគ្នាមកពោលទំនោរជាចំអកលក់លើយដល់ខ្លួនក៏គិតក្នុងចិត្តថាភិក្ខុទាំងនេះគង់មិននិយាយពាក្យសម្ដីដល់អ្នកដទៃគឺនិយាយសម្ដៅមកដល់យើងទេតើអំពើរបស់យើងមិនសមគួរទេនឹកគិតដូច្នេះហើយក៏ការចាអៀនខ្មាស់ចំពោះភិក្ខុទាំងឡាយទើបគេចេញទៅនៅតែម្នាក់ឯងកាត់ការត្រេះរិះឡើងក្នុងចិត្តថាសេចក្តីស្រឡាញ់មិនមានទីបំផុតក្នុងពេលនោះសេចក្តីសង្វេគក៏កើតឡើងក្នុងចិត្តទើបបន្ទោបង់នៅការស្រឡាញ់ចេញជាអ្នកមិនប្រមាណខំចម្រើនវិបស្សនាកម្មដ្ឋានរហូតបានសម្រេចអរហន្តជាព្រះអរិយបុគ្គលថ្នាក់ខ្ពង់ខ្ពស់បំផុតក្នុងព្រះសាសនាបានសម្រេចកិច្ចនៃបព្វជិះដែលនឹងត្រូវរក្សា
ដែលហៅថាព្រះអតិខៈព្រះថាអ្នកដែលមានការសិក្សាជាបន្តទៀតព្រះសក្យមុនីទ្រង់ពិចារណាដោយព្រះចក្ខុញាណក៏ទ្រង់ជ្រាបថាព្រះនន្ទទេបានសម្រេចចិត្តវិមុតគឺការរួចផុតដល់អំណាចនៃចិត្តបញ្ញាវិមុតគឺដល់ការរួចផុតដល់អំណាចនៃបញ្ញាជាអ្នកអស់អាសវៈកិលេសទាំងឡាយហើយលោកព្រឹកឡើងព្រះនន្ទទេចូលទៅគាល់ព្រះមានព្រះភិក្ខថាបបិទ្ធព្រះអង្គដល់ចម្រើនព្រះអង្គជាអ្នកធានារ៉ាប់រងឲ្យខ្ញុំព្រះអង្គបាននាងទេពអសរទាំង500ដែលមានជើងក្រហមដូចជាជើងព្រាបឥឡូវនេះសូមព្រះអង្គទ្រង់ផុតអំពីភាពជាអ្នករ៉ាប់រងទាំងនោះចុះព្រះបរមសាស្តាត្រាស់តបថាមនីលនន្ទសូមបីតថាគតក៏ដឹងចិត្តរបស់អ្នកដែរអ្នកបានសម្រេចនូវចិត្តោវិមុតនិងបញ្ញាវិមុតដែលជាការអស់ទើនៃអសវៈកិលេសទាំងឡាយក្នុងអត្តភាពនេះហើយទេវតាក៏បាននាំដំណឹងនេះមកប្រាប់ដល់តថាគតហើយណែនន្ទចិត្តរបស់អ្នកផុតស្រឡះហើយចាកអសវៈកិលេសទាំងឡាយតថាគតក៏រួចផុតអំពីការធានារ៉ាប់រងនោះដែរគ្រានោះព្រះភគវាទ្រង់ជ្រាបរឿងនេះហើយទ្រង់បន្លឺព្រះឧទានឡើងក្នុងពេលនោះថាបុគ្គលណាឆ្លងភក់គឺកាមបានហើយញោមញីបន្លាគឺកាមបានហើយបុគ្គលនោះសម្រាប់ការអស់ទើនៃមោហៈគឺការវង្វេងលងងរមែងមិនញាប់ញ័រក្នុងសុខនិងទុក្ខជីវៈប្រវត្តិរបស់ព្រះនន្ទទេសូមគោរពអញ្ជើញពុទ្ធបរិស័ទលោកអ្នកស្ដាប់អនុមោទនា